ជម្រាបសួរបងប្អូនជនរួមជាតិទីក្រុងថ្ងៃនេះគឺជាថ្ងៃប្រហ័សដល់4កាលខែមិគសិឆ្នាំមមែសព្វសាពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី21ខែធ្នូគ្រិស្តសករាជ2015នៅពេលនេះនាងខ្ញុំយូចាន់ទីនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ ប្រធានគណៈបក្សសង្គ្រោះជាតិគាំទ្រឲ្យកម្មករមានប្រាក់ខែខ្ពស់ជាង180ដុល្លារនៅឆ្នាំ2016លោកអ្នកនាងជាទីមេត្រីប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានប្រកាសគាំទ្រការតស៊ូរបស់កម្មករកម្មការិនីខ្មែរទូទាំងប្រទេសកម្ពុជាជាពិសេសពេលនេះនៅទីក្រុងបាវិតខេត្តស្វាយរៀងដែលកម្មករកម្មការិនីទាំងនោះកំពុងទាមទារឡើងប្រាក់ឈ្នួលឲ្យដល់កម្រិតមួយដែលអាចចិញ្ចឹមជីវិតបានយ៉ាងសមរម្យនិងថ្លៃថ្នូរ គឺប្រាក់ឈ្នួលនេះមិនត្រូវតែជាង180ដុល្លារក្នុងមួយខែសម្រាប់ឆ្នាំថ្មីឆ្នាំ2016នេះទេនេះបើតាមខ្លឹមសារដែលបានផ្សព្វផ្សាយនៅលើទំព័រ Facebook ផ្លូវការរបស់មេដឹកនាំគណៈបកក្រៅរដ្ឋាភិបាលនេះប្រធានគណៈបកក្រៅរដ្ឋាភិបាលរូបនេះតែងតែទាមទារនូវសិទ្ធិសេរីភាពនិងប្រាក់ខែសមរម្យសម្រាប់កម្មករកម្មការិនីផងដែរតាំងពីយូរយារណាស់មកហើយ ប៉ុន្តែលោកមិនគាំទ្រឲ្យមានអំពើហិង្សានោះទេគឺការទាមទារនោះធ្វើឡើងដោយសន្តិវិធីអហិង្សាយ៉ាងណាក៏ដោយកាលពីពេលថ្មីៗនេះតាំងពីថ្ងៃទី17ខែធ្នូមកកម្មករកម្មការិនីរោងចក្រកាត់ដេរប្រមាណ30000នាក់នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសមែនហាថេននិងតៃសេនៅក្នុងក្រុងបាវិតខេត្តស្វាយរៀងបាននាំគ្នាតវ៉ានឹងសម្ដែងនៅការមិនពេញចិត្តចំពោះប្រាក់ឈ្នួលអបអរមា130ដុល្លារ ដែលក្រុមប្រឹក្សាការងារអនុម័តកាលពីដើមខែតុលាឆ្នាំ2015រហូតមកទល់ពេលនេះនៅតែមិនមានដំណោះស្រាយណាមួយនៅឡើយជុំវិញបញ្ហានេះខណៈកម្មករកម្មការិនីចំនួន4នាក់ដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី17ខែធ្នូកន្លងមកមិនទាន់បានដោះលែងវិញនោះទេដោយសមត្ថកិច្ចចោទពួកគេថាគប់បំផ្លាញទ្រព្យសម្បត្តិរោងចក្រនិងញុយញង់ឲ្យប្រព្រឹត្តបទល្មើសគួររំលឹកផងដែរថា កាលពីចុងឆ្នាំ2013និងដើមឆ្នាំ2014កម្មករកម្មការិនីទូទាំងប្រទេសកម្ពុជាបានផ្ទុះការតវ៉ាទ្រង់ទ្រាយធំទាមទារឲ្យរោងចក្រនិងរដ្ឋាភិបាលដំឡើងប្រាក់ឈ្នួលឲ្យបានយ៉ាងតិច160ដុល្លារក្នុងមួយខែការតវ៉ានៅដើមឆ្នាំ2014នោះបណ្ដាលឲ្យមានអំពើហិង្សាយ៉ាងប្រេះផ្សៃពីសំណាក់កងកម្លាំងប្រដាប់អាវុធមកលើកម្មករកម្មការិនីរហូតមានការផ្ទុះអាវុធពីកម្លាំងប្រដាប់អាវុធបណ្ដាលឲ្យកម្មករចំនួន5នាក់បានស្លាប់នៅផ្ល
mục nẹ đại bánh ca mà có ca mà ca rà nì xa lạp, mục đoàn tiên tốt nở lại tế. Tôi chia mất cho tháng từ từ bàn đền cho bà hỏi tháng, chia con cầm lạc và đạp áo vốt rồi bỏ rò tháp thị bá. Tại tới từ với nhờ rò tháp thị bá, bàn chập không khó luôn đâm nàng sẽ hại chiếp, nên đâm nàng ca mà có đại thơ ca tiềm tiền ní, đạp bôn thân yên kia từ vịnh. Montrey Pak Sankrujit tha tu ra tu pre a tất nâng đâm nà ca bán nở đàm cho năm pi bọn đắp ra mùi. Lớn nền yếm chỉ tìm mệt rấy, tam ca chấp sái rồi bà kê hạ tâm bộ ai xì xe rấy bán lợi lai đằng tháng. Tu ra tu pre a tất nâng chấp đám đâm nà ca nở đàm cho năm pi bọn đắp ra mùi đôi ca cổ rung tốc pi bộ tháng. Bà chụp bọn nếc rung hôn ai kết chôn mùi chung một tháng. Cambodia Independent Media đã tu tu sức vi nè dục pi cân nạp Pak Sankrujit nâng nông ca bằng ca tu ra tu pre a tất. Công phóng tại đầm nà ca rớt ai cơ xa từ sạp bàn bẹp bón đầm bầy đầm láng ổng tái nơi khăn ông bê chắp chạp nị. Kê hát tâm bộ ASEAN SRAY đòi đài ní bà mà chạy đăng tàm vì dạy nẹ nông biết cả nạ Pak Sankrujit lục dâm sở bán ở đằng nơi thay tìm mập hay bầy khai thân ưu tháng. Công hôn tổ tùa sật vì nị dục tù tùa bệ á tất nâng đã lì khẩn sạ xông đầm láng ổng tái chếp lời cá. Tờ cổ xuống đàn đáy nơi cô rô bình cảm nâng xâm nóng nâng rốt lệ khai thị ca Akasa cho xì vớ nơi khăn ông bê chắp chạp nị. Lục dâm sở bán bình chạy tháng. Ai lời nít nơi rộng chạm tại ai cơ sáp tế phòng đầy cam mắt sách đại cổng hồn bàn tính nơi khai cảnh đá, xâm rạp chia tì tăng đâm láng ổng tàn tù tù bệ ạ tịch. Lúc bình chạy tháng, cạp tế ai cơ sáp nít chạy được rồi hỏi bình tốt mốt nâng đạp bịa xa xông đâm láng ổng tàn tại mặt độ. Lúc dùm sử vắn bình thay tháng, mùa nít thí tù tù bệ ạ tịch một tổ bệnh nít bà mô bàn tất bạc bà mạng chất sử mơn đô la xa ở rộn Á Mê Rịch. Lúc bình chạy tháng, chùm nuôn tật bạc ní, tụ bây chìa mân tón cực tàm chùm nuôn đại cân nạp bác xong cổ chìa trọng bàn cơ đấy. Bọn tái chùm nuôn ní, ai đâm ná ca bằng ca tu tốt bệ ạ tật bàn. Lúc án tháng, áo vấy đạt vừa ai rèn xe dù mân tón ác đâm làng ổng tàn tu tốt bàn nú. Đại xa tài nị tệ vị thí rốt ai cơ sạp tế ca mà sật nơi khát còn đá đại miên tùm hùng bà màn mùi bọn mát cả rè nú. Mì rì dạ bê dù cư bà màn chìa sai sập bàm thang ngại.
គម្រោងបង្កើតស្ថានីយ៍ទូរទស្សន៍ព្រះអាទិត្យនេះនៅក្រោយពេលដែលមានកិច្ចព្រមព្រៀងបញ្ចប់ចំនួននយោបាយការពីថ្ងៃទី22ខែកក្កដាឆ្នាំ2014រវាងគណៈបកជាប់ឆ្នោតទាំងពីរគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជា មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលើកឡើងថាគណៈបកសង្គ្រោះជាតិចង់ឲ្យទូរទស្សន៍ព្រះអាទិត្យដំណើរការនៅដើមឆ្នាំ2016នេះព្រោះថាពេលនេះគេមានអ្នកបច្ចេកទេសនិងមានថវិកាល្មមអាចដំណើរការផ្សាយបាននៅក្នុងរាជធានីភ្នំពេញហើយគណៈបកនឹងស្វែងរកថវិកាបន្ថែមទៀតដើម្បីពង្រីកការផ្សាយជាបន្តបន្ទាប់ទៀត បកប្រឆាំងនឹងអ្នកវិភាគរិះគន់លោកហ៊ុនសែនដែលថាកម្ពុជាមានសន្តិភាពពេញលេញ លោកនាយកជាទីមេត្រីបើយោងតាមការចុះផ្សាយរបស់គេហទំព័រអាស៊ីសេរីបានបង្ហាញឲ្យដឹងថាលោកនាយករដ្ឋមន្ត្រីបានអះអាងថាកម្ពុជាសព្វថ្ងៃគឺមានសន្តិភាពពេញលេញដែលផ្ទុយពីមនុស្សមួយក្រុមចាត់ទុកថាកម្ពុជាកំពុងមានវិបត្តិនយោបាយការដៀមដាមជាថ្មីទៀតដោយមិនសម្ដៅចំឈ្មោះរបស់លោកហ៊ុនសែនតែគេដឹងជាទូទៅហើយថាទំនងជាលោកនាយករដ្ឋមន្ត្រីចង់ថាឲ្យគណៈបកជំទាស់និងអ្នកវិភាគនយោបាយ គណៈបកប្រឆាំងនិងអ្នកវិភាគសង្គមនៅតែមើលឃើញថាកម្ពុជាគឺពុំទាន់មានសន្តិភាពពិតប្រាកដនៅឡើយទេអ្នកវិភាគនយោបាយមើលឃើញថាសារនយោបាយរបស់ប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននេះប្រហែលជាចង់សម្ដៅទៅដល់ប្រទេសពុំមានសង្គ្រាមហើយមើលទៅក៏ប៉ុន្តែតាមពិតគឺកម្ពុជាកំពុងមានបញ្ហាដ៏ចាក់ស្រេះហើយពលរដ្ឋត្រូវរស់នៅក្រោមបន្ទាត់នៃសិទ្ធិសេរីភាពមានការកំណត់នៅឡើយទេ គេហទំព័រអាស៊ីសេរីដដានេះបានលើកឡើងឲ្យដឹងតាមរយៈអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកកែមលីទទួលស្គាល់ថាអ្វីដែលលោកនាយករដ្ឋមន្ត្រីបានថ្លែងថាកម្ពុជាកំពុងតែមានសន្តិភាពនោះគឺប្រហែលជាត្រូវខ្លះក៏ប៉ុន្តែលោកអះអាងថាបើពិនិត្យឲ្យដិតដល់គឺកម្ពុជាពុំមានសន្តិភាពបរិបូរណ៍ដោយការមើលឃើញរបស់លោកនាយករដ្ឋមន្ត្រីឡើយលោកកែមលីបន្តថា ប្រជាពលរដ្ឋកំពុងប្រឈមបញ្ហាជាច្រើននៅក្នុងសង្គមដូចជាសិទ្ធិទទួលបាននៅយុត្តិធម៌ត្រូវបានរើសអើងបញ្ហាអសន្តិសុខការរឹបអូសដីធ្លីនិងការរស់នៅក្រៅបន្ទាត់នៃការគំរាមកំហែងជាដើមជាងនេះទៅទៀតលោកកែមលីចំអកឲ្យលោកហ៊ុនសែនថាអ្វីដែលប្រមុខរដ្ឋាភិបាលរស់នៅក្នុងភាពសោកសានហើយពុំមានវិបត្តិនោះក៏ព្រោះតែលោកនាយករដ្ឋមន្ត្រីរស់នៅអមដោយកងការពាររដ្ឋមន្ត្រីហើយមើលទៅ ការរិះគន់របស់អ្នកវិភាគនយោបាយនៅពេលនេះធ្វើឡើងនៅក្នុងពេលដែលប្រមុខរដ្ឋាភិបាលចូលរួមសម្ពោធដាក់ឲ្យប្រើប្រាស់វារីអគ្គិសនីតាតៃក្នុងខេត្តកកុងកាលពីព្រឹកថ្ងៃទី23ខែធ្នូលោកហ៊ុនសែនមានសន្និដ្ឋានយោងថានៅពេលនេះកម្ពុជាកំពុងធ្វើដំណើរលើផ្លូវនៃសន្តិភាពដ៏ពេញលេញលោកនាយករដ្ឋមន្ត្រីបានដៀមដាមដោយមិនសម្ដៅចំឈ្មោះដល់មនុស្សមួយក្រុមក៏ប៉ុន្តែទំនងជាលោកហ៊ុនសែនចង់ថាឲ្យគណៈបកជំទ
ដោយឡែកប្រជាពលរដ្ឋកម្ពុជាវិញគឺកំពុងទទួលបាននៅសន្តិភាពយ៉ាងពេញលេញថ្មីបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងពីការកសាងសន្តិភាពនិងការវិវត្តនៃសិទ្ធិសេរីភាពបានប្រសើរជាងមុនក៏សង្គមស៊ីវិលនៅតែមើលឃើញថា ប្រជាពលរដ្ឋកម្ពុជាកំពុងរស់នៅដោយភាពភ័យខ្លាចនិងប្រយុទ្ធប្រឆាំងដើម្បីសិទ្ធិរបស់ពួកគេដល់លំបាកនៅឡើយបន្ថែមពីលើនេះទៀតការប្រឈមទាំងនេះនៅមិនទាន់កើតដល់ការរស់នៅដោយមានភាពភ័យខ្លាចសិទ្ធិចូលរួមបាតកម្មដោយសន្តិវិធីនិងយុត្តិធម៌សង្គមនៅតែអនុវត្តនៅក្នុងកម្រិតស្តង់ដារ២គឺអ្នកមានលុយអាចឈ្នះក្តីនៅតុលាការចំណែកឯអ្នកក្រវិញខ្លាចជាជនរងគ្រោះ អង្គការក្រុមការងារដើម្បីដោះស្រាយទំនាស់ហៅកាត់ថា ACT បានចេញផ្សាយនៅរបាយការណ៍របស់ខ្លួនកាលពីពេលថ្មីៗថាសិទ្ធិសេរីភាពនៅកម្ពុជានៅតែស្ថិតនៅក្រោមការសិទ្ធិរយបាននៃថាការអនុវត្តសិទ្ធិសេរីភាពនៅរួមតូចនៅឡើយតែកិនរឿងនេះមន្ត្រីនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយ៉ែមពុញរិទ្ធចាត់ទុកសារនយោបាយរបស់លោកហ៊ុនសែននៅពេលនេះថាជារឿងត្រឹមត្រូវមួយផ្នែកក៏ប៉ុន្តែអ្វីដែលនៅតែជាការប្រឈមនៅឡើយនោះ គឺថាការចាស់ទុំផ្នែកនយោបាយដែលកម្ពុជានៅតែធ្វើដំណើរលើផ្លូវដ៏វែងឆ្ងាយនិងលំបាកដោយមុនដដែលបើទោះជាលោកនាយករដ្ឋមន្ត្រីអះអាងថាកម្ពុជាពុំមានវិបត្តិនយោបាយក៏ដោយចុះហើយការដែលមនុស្សមួយក្រុមនិយាយថាកម្ពុជាមានវិបត្តិនោះគឺលោកហ៊ុនសែនចាត់ទុកថាវាជាទំនាស់បុគ្គលប៉ុណ្ណោះនិងពុំមានការព្រួយបារម្ភអ្វីឡើយសម្រាប់អ្នកវិភាគវិញមើលឃើញថាវាមិនដូច្នោះឡើយ មានសំណុំរឿងជាច្រើនដែលកំពុងប្រឈមតាមផ្លូវនយោបាយនៅពេលនេះដែលបង្កឲ្យខ្លាចទៅជាវិបត្តិនោះគឺមន្ត្រីនៅក្នុងបកជំទាស់និងសកម្មជនកំពុងជាប់បណ្ដឹងនៅតុលាការហើយមួយចំនួនទៀតគឺត្រូវជាប់ឃុំនៅក្នុងពន្ធនាគារ
ការពីចុងខែតុលាបាតកម្មបានផ្ទុះឡើងដែលបាតកម្មនៅពេលនោះទាមទារដកលោកកឹមសុខាចេញពីកៅអីអនុប្រធានទីមួយនៃរដ្ឋសភានៅក្នុងពេលជាមួយគ្នានោះដំណាងរះពីរូបត្រូវបានបាតកោវាធ្វើបាបនៅមុខវិមានរដ្ឋសភាហើយចុងក្រោយគឺលោកសំរងស៊ីត្រូវបានសភាបញ្ចប់ងារជាដំណាងរះថែមទៀតផងអ្នកវិភាននយោបាយចាត់ទុកថា ទាំងនេះគឺជាវិបត្តិរហូតបង្កឲ្យសហគមន៍អន្តរជាតិបញ្ចេញសកម្មភាពនៅបង្ហាញពីការព្រួយបារម្ភចំពោះបរិបទនយោបាយនៅកម្ពុជានៅក្នុងដំណាក់កាលចុងក្រោយនេះមេដឹកនាំបាតកម្មប្រឆាំងលោកកឹមសុខាជាជំនួយការនាយករដ្ឋមន្ត្រីលោកនាយនាងជាទីមេត្រីងារបង្អែកព័ត៌មានពីគេហទំព័រភ្នំពេញប៉បានចុះផ្សាយដឹងថាមេក្រុមសម្ព័ន្ធយុវជនដែលបានដឹកនាំបាតកម្មប្រឆាំងនឹងលោកកឹមសុខានៅមុខអគាររដ្ឋសភាកាលពីខែតុលាកន្លងទៅគឺជា
ពលរដ្ឋនៅតំបន់ដាច់ស្រយាលនៅខេត្តកំពង់ចាមបានចូលរួមក្នុងសកម្មភាពបោះឆ្នោតជ្រើសតាំងប្រធានសភាក្នុងស្រុកមួយគួររំលឹកផងដែរថានៅពេលធ្វើបាតកម្មតវ៉ានោះក្រុមបាតកោបានមានអ្នកដែលបានវាយដំទៅដំណើររៀមមកពីគណៈបក្សសង្គ្រោះជាតិពីរនាក់ឲ្យរងរបួសធ្ងន់ហើយក្រោយមកត្រូវបានបញ្ជូនទៅសម្រាប់ព្យាបាលនៅឯប្រទេសថៃគេហាត់តំពួរភ្នំពេញពលរដ្ឋនេះបានបង្ហាញឲ្យដឹងទៀតថា លោកប៉ាន់ខែមប៊ុនថនជានាយកប្រតិបត្តិនៃក្រមសម្ព័ន្ធសេនានេះដែលសមាជិកក្រុមលោកបានធ្វើសច្ចាប្រណិធានរដ្ឋសាភាពស្មោះត្រង់ចំពោះថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាកាលពីខែមិថុនាត្រូវបានតែងតាំងជាជំនួយការនាយករដ្ឋមន្ត្រីមានឋានៈសមាអគ្គនាយករងដោយអនុក្រឹត្យលេខ415អនុក្រតតចេញដោយរដ្ឋាភិបាលនៅថ្ងៃទី7ខែឧសភាឆ្នាំ2015ដែលភ្នំពេញប៉ុស្តិ៍ទើបតែទទួលបានការពីម្សិលមិញនេះ នៅក្នុងរូបភាពជាច្រើនដែលត្រូវបានគេបង្ហោះទៅក្នុងបណ្ដាញសង្គមឃើញលោកប៊ុនថនកាន់អ៊ូខុសស្នាក់សັດនិយាយទៅកាន់វងបាតកោដែលបានមកជួបជុំគ្នានៅខាងមុខអគាររដ្ឋសភាកាលពីថ្ងៃទី26ខែតុលាដើម្បីធ្វើការតវ៉ាទាមទារឲ្យដកលោកកឹមសុខាប្រធានស្ដីទីរបស់គណៈបក្សសង្គ្រោះជាតិចេញពីតំណែងអនុប្រធានទី១រដ្ឋសភាដែលក្រោយមកលោកកឹមសុខាក៏ត្រូវបានសមាជិកសភាបកកាន់អំណាចដកចេញមែន បន្ទាប់ពីវងបាតកោដែលមានចំនួនជាង2000នាក់បានបំបីគ្នាបាតកោមួយក្រុមដែលក្នុងនោះមានបរមម្នាក់ដែលឈរនៅជិតលោកប៊ុនថនផងដែរបានធ្វើការវាយដំយ៉ាងចាស់ដៃទៅលើដំណើររៀបបកប្រឆាំងពីរនាក់គឺលោកញ័រចម្រើននិងលោកកុងសាភាលោកប៊ុនថនដែលមិនអាចតាក់ទងសមអត្ថាធិប្បាយបានកាលពីម្សិលមិញធ្លាប់បាននិយាយសម្រាប់ពីទូនីតិរបស់ក្រុមសម្ព័ន្ធសេនានេះនៅក្នុងការធ្វើបាតកម្មនោះ មុនថ្ងៃដែលលោកបានថ្លែងយ៉ាងដូច្នេះមួយថ្ងៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាមានសមាជិកក្រុមនេះប្រមាណ1ចំនួនប៉ុណ្ណោះចោះអង្កេតបាតកម្មទោះបីជាមានភស្តុតាងដែលបានចងអល់បង្ហាញថាក្រុមជនសង្ស័យដែលបានវាយដំទៅលើដំណើររៀបពីរនាក់នៅក្នុងចំណោម3នាក់មកពីអង្គភាពកងអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីស្ថាប័ននេះបានធ្វើការបដិសេធជាប់ពាក់ព័ន្ធរបស់ខ្លួននៅក្នុងការប្រោសអំពើហិង្សានោះលោកផៃស៊ីផានអ្ន
รอจำนวนการบอนิยูรมันไตรมันตรมิ้นประวัติเปียป้อนแต่นังบอดอกระดามมุ้ยหนูไลการในประเทศโปรตุเกสมาจูดได้ตามพรมแดนอายุนคือเจอเรื่องกูอายพลุยบารอมลอนเดนิ้งจิติมันไตรปรมิ้นแต่ตอนนังปัญหาจูดได้ระบอบประเทศโปรตุเกสมาตามบันไดพรมแดนได้เกะหัตตมปอมเนสกาขมาจบสายดังแท้เราฮอดหมดดอกเป็นนี้ยูนมันได้แล้วบังมาให้จิตารุมหลบเชียนเปี้ยนตึกใดขมายมาดองนานไล่จะสไลน์ตามดอกบอลปรบดานในขนมขาดสไฟเลี้ยงขาดกระดาษขาดกระป๋องขาดตะแก้วขาดตะบงขมุ้งขาดรัตนกิรินังขาดมันโดยกิริบอลยูนในตายรุมหลบบังเปลี่ยนแต่เลืออัฐปตายเพียบนังโบราณเพียบตึกใดขมายย่างกุกลื่นไอ้เลยนี่ในขนมขณะได้บอลยูนในใต้บ่งเปลี่ยนเหลือโบราณเพียรตักได้ขมายตามดับบอลปรุงแดงบายเจอประเจียโปรักขมายรูนในตามดับบอลปรุงแดงขมายยูนมวยจำนวนในขนมแค่ตะแก้วขาดสบายเลี้ยงขาดปรีเวงขาดกดด้านนังขาดกระเจ๊บายเจียจูดได้เอาจนจีดยูนดำในตามปรุงแดงได้มันบานกึดกู้ปีพ่อวิบะสำหรับประเทศจีดนุ่นเลยเกย์ฮัตตุปอมเนสกาขมายดดานี่บามันจะดังตามโดยยามมันไตรกระทรวงมหาไตบานไอดังแท้มีประเจียโปรตขมายประมวลร้อยห้าสปีกรัวซ่ารูนในตามบรรดาปรุงแดนขมายยุนบรรจุได้ตมโฮมสารประมวยป้อนประมวยร้อยสามสมวยกบีห้าสบูนเหตุแต่ไอจนจิตยุนดำนำเซ็งเซ็งในตามปรุงแดนไฮมันไตรอัญญาท้อหนังสถาบันเปียปอนกันลงมกเหมือนบานจัดวิธีนาการตบสกัดไหลมันไตรกระทรวงมหาไตบานไอดังติดแท้การในประเจียโปรตขมายจุดได้เอาจนจิตยุนนุคือในค่ายตะเก้ามีปีร้อยหกสิบใบกรุษาในค่ายสไบเรียงมือร้อยเจ็ดสิบใบกรุษาในค่ายเปรย์เวงใบร้อยดับปีกรุษา
nơi khát còn đá môi rối chật sập rậm bầy cửa sáng nâng khát cửa chết mà phay mũi cửa sáng nâng nút đây đẹp bồ rật khoai chút ở chuồn chiệt dùn nơi khát tạc cáo miền tổng hồn thông chuyển kế cứ bay bốn buồn rồi mà phay hạch tá nâng bên tốt mốt nơi khát bầy vến miền tổng hồn mùi bốn pi rối cao sập pi hạch tá bánh hà ní bánh phơ ai mà chật hàn niên ní mình ca chấp ở rộng giang kháng bồ rật chiếc bồ rật khoai rùn nơi tàm đồng bọn phụng đánh mình bán kết cố chung bùa mà hết chật ta chiên pi rồi bỏ dùn lại มนตรีสังคมซิเวลหนึ่งประเทศโปรตุเกสในขนมไข่ทบงขมุ้งหนึ่งแคสไวเรียงบ้านก็สมกอดแท้กันลองมอกแต่เห็นยวนแตงแต่โจลมกเรียงมันเอาประเทศโปรตุเกสมาเฟื่องซ้ายจมการเลือดใดเกดโดนแตกแม้ตามดับบอลปรุงได้หนุ่มเต้บาตุใบเมียนกาบ่บังโก้ปรุงได้รวยร้อยอย่างน่ากอดได้โดยเช่นกันในประเทศโปรตุเกสมาประมวลร้อยห้าสปีกรัวแซงจวดได้ตมหงประมวยป้อนประมวยร้อยสามสมวยกับบีห้าสมบูรณ์หายแท้ ในตามดับบอลปรุงแดนเอาจนเจียดยุ่นดำอำเภอดำลงมีในดำน้ำกะเสกกำเซมเซนเตี้ยคือเจริญได้อาญาทอในบรรดาแขกโดยเรียบรอบคังเลอในกระทรวงมหาดไทยมันกู้เมื่อดำลงหนุ่มเตจีปิเซกคณะกรรมการปรุงแดนกัมพูชีได้มิ้นลูกวากุมฮ้องเจียประเทศเตรียจัดวิธีในการตบสกัดเจียบันต้อนปลัวเรื่องร้ายในขมายสายยุ่นบานทั่วออยขมายบัดบ้องโบราณเพียบตึกได้ในตามดับบอลปรุงแดนเจียบันต้อบันต้อ สหเจ็บขอเจ็ดนังกาตกาโตระบกระซ่วงการในประตูกาตวานในกล้องบาวด์ลนนินจิติมิตรัยบยงตามเกฮัตตมปอสมัยในประเทศทปไตยวิโอดีบันจบสายแดงแท้เนื้อทัวการเลือกสตูสสุดการเงียมุ่ยจำนวนบานบังฮันปิกาข้อจัดแต่เลือกระซ่วงการเงี้ยนังสมาคมโรงจักรกัดเดะได้บันเก้าโต๊ะเจียบันต่อบันต่อเตือนนังกาตวานระบกกรรมกรในกล้องบาวด์ได้ปุ่กเกอแองแท้ การตัวนู้อาเจียกาเกจเจงปีการตัวเข้าเต้าดอกบอกกระซ่วงสมัยในซับปดานี้กรรมกรรอปอนเนี่ยในดับบอลเซตเกจปีเซกรงบาวด์ไคส์ไวเรียงบานประมงปดงเครียตวาเตรียมตีอัดดำลางประชนโกลดอกปุ๋กเกสำหรับชั้นปีปอนด์ดับประมุ่ยเลือกปีมรอยสายซับดอลแลในขนมหมวยแค่ได้รัฐบาลบ้านกำหนด การต่อว่าออกบรรลัยระหดปรำปีไงจอบจอบคณีขมิดดำนอสไรนุบ้านบังกออ่อยเนี่ยต่อว่าคลาบตัวหึงซาเจ้าดมทมอเตลือสมัตเกตได้โจลบังกราบนังกุบดมทมอเตลืออากีโรงจักคละเนตดับบอลนุสมาคมโรงจักกัดเดนในกัมพูชีจีเอ็มเอซีเนตไงตีมาภัยมวยไข่ธนุบ้านจิ้งสกได้ประกาศปอร์มิ่นเก้าโต้แต่หนึ่งอำเภอหึงซานุดาวจอดแท้กรมสหจิบหนึ่งกรรมกรได้ประหึงซานุท่าเจียมนุจรณิยมหนึ่งบ้านจัดตกแท้ กาปตุกาตวานุทาจีกากรุงเรียมกับไฮไพร์สันเตศกดอยกามกรในโยชัดประมาณเจียงใบเมินเนี้ยในขนมดับบอลเซตเกตปีเซมแมนฮัตเทนหนึ่งไตเซ็งในกล้องบาวด์จีเอ็มเอซีกับบานคอนโทรลจำนวนการบาร์รัฐบาลดับบานจับคอร์ดคล้วนกรมเนตตวาหาสปรับใบเนี้ยขณะกามกรบนเนี้ยเตี้ยเตอร์คมคล้วนเหมือนดอออซอนเนื้อปุ้นทีเนกี มวยไทยบรรทัดกึ่งในไทยตีมาภัยปีกระทรวงการเงียบบานเจนสกเรย์ประกาศปรมิ้นก้าวโต๊ะการณีนี้ได้ได้กระทรวงจัดตกท้ายเจียโกตะกั้มขอจับบับหนึ่งมิ้นบ่มนองอักระบงก้ออ้ายเนี่ยวินิยกหนึ่งเนี่ยบัญชีติ้งกึ่งจิ้งปีกัมพูชีเกฮัตตมปอสมเลงในประเทศทปไตยวิโอดีดานิบานเลือกล้างไอเดินตามไปเหยียบประเทศสปอนสหจิบจรณากรรมก้อนลูกปาลซินะได้มิ้นสมาชิกพิจารณาดับบอลนุบานอ่างแท้กรมการเงียบโลกมันบานเนื้อปีกรอยในการต่อว่านิลอย ลูกแท้เป็นนี้เตียงกระทรวงการเงี้ยหนึ่งเพียกี้สมาคมโรงจากกัวสหกาจีมวยหนึ่งสหจิบได้ค้อมเปล่งปลายสไฟรถดำนอสไลจีมวยหนึ่งอาญาท้อจีเจียงตมแหลกกมหอดอนเนี่ยดตัยให้กระจิ้งปีกาตัวตัวเขาตรึกประเทศสหเพียกการเงี้ยกัมพูชีลูกอาทนลูกหลังแท้การต่อว่าโดยหึงซาปิดเจียตรงเวอร์ข้อเตือนหนึ่งจับบับก็ปันท้ายกระทรวงการเงี้ยหนึ่งสถาบันเปียป้อนกัวแต่กึศกู้ปิดตกลงบ่าระบบกรรมก้อจีเจียงจุมร้อยเอาสมัติเกย์บังกราบเตลือสไลเพียบระบบกรร
ការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈចូលថ្ងៃទី22ខែធ្នូបានអំពាវនាវឲ្យកម្មករត្រូវដាក់លិខិតមកក្រសួងរដ្ឋការតវ៉ារៀនទាមទារលក្ខខណ្ឌអ្វីមួយដើម្បីស្វែងរកដំណោះស្រាយតាមនីតិវិធីជាជាងការតវ៉ាចំណែកក្រុមសហជីពវិញអះអាងថាកម្មករ4នាក់ដែលតុលាការសម្រេចឲ្យឃុំខ្លួនបណ្ដោះអាសន្ននោះនឹងត្រូវដោះលែងវិញនៅថ្ងៃនេះឬថ្ងៃស្អែកបន្ទាប់ពីមានកិច្ចពិភាក្សារួមគ្នាមួយនៅសាលាខេត្តស្វាយរៀងកាលពីថ្ងៃអង្គារកន្លងទៅនៅអ្វីដែលសហជីពអះអាងថាដើម្បីសម្រួលឲ្យកម្មកររាប់ពាន់នាក់ដែលតវ៉ានោះស្ងប់ចិត្តចូលធ្វើការដោយដើមវិញរដ្ឋាភិបាលរបបសឹកថៃប្រកាសចុះចេញពីអំណាចនៅឆ្នាំ2017លោកនាយកជាទីមេត្រីងារបង្អែកព័ត៌មានអន្តរជាតិពីគេហត្ថពលថ្មីថ្មីបានចុះផ្សាយដូចថាប្រមុខរបបសឹកលោកឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអូចាបញ្ជាក់សារជាថ្មីថាលោកនឹងផ្ទេរអំណាចទៅរដ្ឋាភិបាលស៊ីវិលវិញនៅឆ្នាំ2017
ការផ្ទេរអំណាចនេះគឺជាការកែទម្រង់ដំណាក់កាលទី2នៃរដ្ឋាភិបាលរបបសឹកនៅក្នុងការស្ដារស្ថិរភាពនយោបាយថៃឡើងវិញនិងដើម្បីឆ្ពោះទៅកាន់ការបោះឆ្នោតឆ្នាំ2017ផងដែរ សារតែជាមួយឆ្នាំទៀតតែប៉ុណ្ណោះរដ្ឋាភិបាលរបបសឹកដឹកនាំដោយលោកឧត្តមសេនីយ៍ប្រយុទ្ធចន្ទអូចានឹងត្រូវផ្លាស់ប្តូរទៅរងរដ្ឋាភិបាលស៊ីវិលហើយនេះបើយោងតាមការអះអាងរបស់លោកនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទអូចានៅថ្ងៃពុធទី26ខែធ្នូម្សិលមិញនេះដែលមានផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍គេហទំព័រថ្មីៗដដែលនេះបានលើកឡើងឲ្យដឹងទៀតថាជាប្រធានក្រុមប្រឹក្សាជាតិដើម្បីសន្តិភាពនិងសណ្តាប់
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅថ្ងៃទី6ខែមករាឆ្នាំ2022ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅថ្ងៃទី6ខែមករាឆ្នាំ2022ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅថ្ងៃទី6ខែមករាឆ្នាំ2022ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅថ្ងៃទី6ខែមករាឆ្នាំ2022ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅ
លោកប្រយុទ្ធចន្ទអូចាបានថ្លែងជាសាធារណៈចុងក្រោយនេះថាលោកសតតារយៈពេលមួយឆ្នាំ6ខែទៀតតែប៉ុណ្ណោះលោកនឹងចាកចេញពីតំណែងបច្ចុប្បន្នមានន័យថារដ្ឋាភិបាលស៊ីវិលថ្មីនឹងត្រូវចាប់ផ្ដើមនៅខែកក្កដាឆ្នាំ2017ហើយលោកប្រយុទ្ធថានេះគឺជាដំណាក់កាលទី2នៃការកែទម្រង់នៃរបបសឹក គោរំលឹកផងដែរបន្ទាប់ពីរដ្ឋប្រហារយោធាថ្ងៃទី28ខែឧសភាលោកប្រយុទ្ធបានរៀបចំឲ្យមានការកែប្រែបទបញ្ញត្តិមួយចំនួននៃរដ្ឋធម្មនុញ្ញថ្មីដើម្បីជាការស្ដារស្ថានភាពនយោបាយឡើងវិញតែសេចក្តីព្រៀងរដ្ឋធម្មនុញ្ញលើកដំបូងត្រូវបានច្រានហើយបច្ចុប្បន្នរដ្ឋាភិបាលថ្មីបាននឹងកំពុងរៀបចំគណៈកម្មការថ្មីដើម្បីព្រៀងរដ្ឋធម្មនុញ្ញថ្មីដើម្បីជំរុញនិងពន្លឿនសម្រាប់ការបោះឆ្នោតឆ្នាំ2017ដែលជាពេលល
ิบาลซีเวิลด์ทำไมก็ด้อยเกมมันตอนสำลังเคยเมดดนอมนามุ้ยได้นังเต้หมกประเจนในขนมดำในรถท่าพิบาลทำไมในลายนุเตนุก็รู้แต่เมดดนอมกัมพูในนโยบายไทยรูเมียนเตียงลูกไส้ยิงละซีนาวัตระเลือกทักษิณซีนาวัตระหนึ่งเลือกอาภิสิทธิ์วิจารชีวาเจดามนุสดสังแต่สถานการณ์การจับประกันปีตุลาการไทยลอนนี้จิตติมตรัยปรมินสังขารระบบกรมการเงินในเขียงในปีนี้มาหมกดอตี้บรรจบหายในเขียงยูจันทีนี้สำคลายอนาคตยังจะได้จะได้จบบนเลยในนี้ได้บ้านตามดานตุสนาการไปทีนี้ตั้งปิดดาวระหดอตี้บรรจบสมอกุลสมกรุบเลีย